ជម្រាបសួរថ្ងៃនេះខ្ញុំសូមធ្វើមួយ clip ទៀតរបស់បាន2 clip ដែលសំណួរបងអូនស្រីសួរខ្ញុំវិញម្សិលមិញតែខ្ញុំធ្វើជូនគាត់មួយហើយតើតើរយៈពេលបម្រើការងារនេះប៉ុន្តែឥឡូវគាត់ចង់ដឹងអំពីរូបមន្តនៃថ្ងៃខែដែលត្រូវឡើងឋានៈឬឋានន្តរស័ក្តិយកចំហៅឡើងកម្មប្រាក់របស់មន្ត្រីរាជការតាមសេចក្តីណែនាំនោះគឺ2ឆ្នាំធ្វើស្នើឡើងម្ដងណាធ្វើស្នើមានន័យថាថ្ងៃខែត្រូវឡើងឋានៈមន្ត្រីរាជការបាទគឺថ្ងៃខែត្រូវឡើងឋានៈបាទអញ្ចឹងដើម្បីរករូបប្រមន្តថ្ងៃខែត្រូវឡើងឋានៈលុះត្រាតែអ្នកទាំងអស់គ្នាត្រូវដឹងកាលបរិច្ឆេទកម្មប្រាក់ចុងក្រោយកាលបរិច្ឆេទកម្មប្រាក់ចុងក្រោយឥឡូវខ្ញុំ insert ជួដេកឡៃនេះមួយអឺជួឈើមួយខ្ញុំដាក់ថាថ្ងៃខែឡើងឋានៈបាទអញ្ចឹងកន្លែងនេះយើង format វាជាកាលបរិច្ឆេទដូចយើងធ្វើអាពេលនេះបានកណីទៅចេញណាឥឡូវខ្ញុំយកអំបោសអោសធ្វើទ្រង់ទ្រាយតែម្ដងឥឡូវឧទាហរណ៍ឈ្មោះលេខរៀងទី1នេះគាត់ឡើងឋានៈចុងក្រោយគឺថ្ងៃ14អូ13មេសា2018គឺឡើងថ្ងៃខែឡើងកម្មប្រាក់គឺថ្ងៃ13មេសាទាំងអស់ហើយម្នាក់នេះគាត់13មេសា2019អញ្ចឹងមានន័យថាតើថ្ងៃណាគាត់ត្រូវឡើងឋានៈបន្តទៀតណាអញ្ចឹងដើម្បីទៅសេយើងត្រូវយកថ្ងៃខែឡើងឋានៈចុងក្រោយនេះបូកថែម2ឆ្នាំតាមទឹកដីណែនាំគឺ2ឆ្នាំត្រូវធ្វើឡើងអញ្ចឹងយើងវាយសញ្ញាស្មើមកបន្ទាប់មកឲ្យដឹងបាន2ឆ្នាំលុះត្រាយើងដឹងឡើងថ្ងៃខែឡើងកម្មប្រាក់ចុងក្រោយអញ្ចឹងថ្ងៃខែឡើងកម្មប្រាក់ចុងក្រោយនេះគឺ F2ជើងខ្ញុំវាយ F2 សុំសេអសធំ F2 បូកមានតែ2ឆ្នាំត្រូវធ្វើអញ្ចឹងយើងបូក2បាទអញ្ចឹង complete ដាក់ក្នុងមួយឆ្នាំមាន365ថ្ងៃណាប៉ុន្តែនៅពេល4ឆ្នាំយើងមានថ្ងៃបង្ក្រប់1អញ្ចឹងយើងយក2នេះគុណនឹង 365.25ហើយសួរថា25 25បានមកពីណាមានន័យថា4ឆ្នាំយើងមានថ្ងៃបង្ក្រប់បាត់ថ្ងៃហើយថ្ងៃបង្ក្រប់យើងរកជាមធ្យមភាគគឺចែកជា4ទៅវាស្មើ 0.25 អញ្ចឹង 365 ថ្ងៃ.25 គឺយើងវាយថ្ងៃខែឡើងឋានៈបូកជាមួយនឹង2គុណ 365 .25 ណាអញ្ចឹង enter មកគឺត្រូវឡើងឋានៈនៅឆ្នាំ2020តែត្រូវស្នើហើយយើងបន្តណាត្រូវស្នើមួយទៀតបើជ្រុលដល់ហ្នឹងហើយយើងត្រូវចេះមួយទៀតតតងកាលបច្ឆេទរថ្ងៃខែចូលនិវត្តន៍បាទថ្ងៃខែចូលនិវត្តន៍បាទអញ្ចឹងថ្ងៃខែចូលរវត្តតាមការណែនាំតាមសេចក្តីណែនាំ
គឺអាយុ60បាទខ្ញុំគិតមន្ត្រីឆការគ្រូបរៀនគឺ60អញ្ចឹងដើម្បីដឹងខ្លួនឯងចូលនិវត្តន៍ថ្ងៃណាគ្រប់អាយុ60ថ្ងៃណាគឺពឹងលើថ្ងៃខែកំណើតនេះថ្ងៃខែកំណើតបូក60មកដូចអានេះដែរអញ្ចឹងស្មើថ្ងៃខែឆ្នាំកំណើតគឺ D2 បូក60គុណ365ចុច25អញ្ចឹងថ្ងៃចូលនិវត្តន៍គឺ2កញ្ញា2045ទាន់ណារូបមន្តហ្នឹងគឺបោកថែមគឺយើងធ្វើប្រហែលវិធីបែបហ្នឹងតើស្អីដើម្បីបោកអីចេញលទ្ធផលក្រោយថ្ងៃចូលនិវត្តន៍ដើម្បីឲ្យដឹងខ្លួនឯង60ឆ្នាំថ្ងៃណាគឺយកថ្ងៃខែខាងដំណើរឯត្រូវឡើងថ្នាក់គឺយកថ្ងៃខែឡើងកម្មប្រាក់ចុងក្រោយបោកថែម2ឆ្នាំឲ្យថាតាមការណែនាំគឺ2ឆ្នាំតែធ្វើម្ដងឧទោគាត់ត្រូវឡើងឆ្នាំ2020អញ្ចឹងឆ្នាំ2019ត្រូវឡើងស្នើឲ្យគាត់ម្នាក់នេះគាត់2021ត្រូវស្នើឡើងអញ្ចឹងត្រូវធ្វើមុនមួយឆ្នាំមិនមែនដល់ឆ្នាំហើយបានធ្វើទេអញ្ចឹងឆ្នាំ2020ឆ្នាំក្រោយគឺត្រូវធ្វើស្នើឡើងឲ្យគាត់ហើយបាទបើមានចម្ងល់អីអាចសួរបន្តបានអាចឆាត comment មកបាទអរគុណ